นี่เลยบ่าวนี่ครูยะครูเด้งខ្ញុំមកដែលវាដឹកណែដល់ផ្លែលឹងជ្រែកដើមបាទវាធ្លាក់ផ្លែផងវាធ្លាក់ផ្កាបដើបដើអញ្ចឹងវាដឹកដើបដើដល់មកកន្លែងមកកន្លែងលឹងកុំកុំអញ្ចឹងឃើញហ្នឹងគេបងប្អូនស្អាតស្អាតណាស់បងប្អូនផ្លែកុំណែនេះវានៅដឹកឡើយបងប្អូនឃើញហ៎ដល់លោកពីងហ្មងត្រីណាំទៅមិញក៏ផ្លែអញ្ចឹងដែរបាទវាចេះក្តឹបបដើវាផ្កាបដើអញ្ចឹងនេះផ្កាវាទលាក់មកទៀតនេះឃើញបងប្អូនទៅគូគេណាំដល់កបាទតែមកកជុំវានឹងមិនបាច់ឆ្នាំនេះមើលជ្រែកដើមទៀតហ៎នឹងបងប្អូនមើលមិនជួយខ្ញុំដប់យកបងដប់យកតែម្ដងណានេះឃើញហ៎ទន្ទើមទៀតដើមវាតូចបាទដើមវាទៀតជ្រិចបាទបងប្អូនមើលនេះដល់កឆ្នាំនេះជ្រែកទៀតហើយទុនដើមទៀតហើយបាទព្រោះឆ្នាំទៅមិញឡើងត្រីតឡើងយាដើមដើមនឹងបើឃើញឯងងលឿងសើទៅក្តាប់ឃើញបងប្អូនលោកពីងខ្ញុំអត់សុខខ្ញុំឃើញវាគេលាក់ផ្លែបដើវាផ្កាបដើក្តាប់បដើអញ្ចឹងណាបាទនេះមើលចេញក្តាប់ហើយចេញផ្កាអញ្ចឹងណាបាទនេះក្តាប់វាឃើញហ្នឹងឃើញបងប្អូនផ្កាបដើបដើទៀតបាទនេះដូចពីញសិតផ្កាមកទៀតគេផ្លែមលឹងលឹងឯនោះផ្កាមកទៀតណាបាទផ្លែហ្មងណានេះនេះដឹបដឹបឲ្យផ្លែបើប៉ិនមីជើងមីអីអស់ហើយតែចេញផ្កាក្តឹបមកទៀតឃើញទេបងប្អូននេះដូចពីញតាមនេះដឹងត្រីទៀតដើមទុនដល់ដីហ្មងណាបាទព្រួយដើមវាតូចតែផ្លែហ្មងបាទអានឹងគេហៅគ្រូឆ្កបាទតែខ្ញុំមកសួរឆ្កគ្រូនឹងដែរខ្ញុំចេះថាទៅណាបាទដល់កបងប្អូនបឹងមកនេះផ្លែតាំងពីក្រោមមកតាំងពីគ្រូណាបាទបងប្អូនមើលដូចពីងដល់កមនេះអេបងប្អូននឹងដែរពុកមីញ៉ោព្រោះពុកមីខ្ញុំក៏ដាំណាបាទក៏ដាំផ្លែហ្មងណាព្រោះឯដៃគាត់ត្រជាក់គាត់ដាក់ទៅផ្លែហ្មងបាទខ្ញុំក៏ឃើញផ្លែអញ្ចឹងខ្ញុំក៏ថតលីងអញ្ចឹងណាបងប្អូនបាទព្រោះយើងដែរជាអ្នកចំការស្រែបាទយើងញ៉ែដាំអញ្ចឹងទៅហូបទៅតែយើងហូបមិនងាយអស់ទេបងប្អូនបាត់ដើមតូចទេតែគេមកដើមទិញហូបបាទវាផ្អែមហ្មងបាទតើមានដាក់ជីដាក់ថ្នាំដាក់អីទីបាទតើវាផ្អែមហ្មងវាទុំតោះបាទដល់កនេះបងប្អូនឃើញហ៎ផ្លែតាមគុលគុលអញ្ចឹងនេះខ្ញុំបាទនេះឃើញហ៎ផ្លែគុលគុលអញ្ចឹងបាទមើលដល់កដូចពីងខ្ញុំឲ្យមើលនេះថតតាមគុលវាមើលបងវាបងប្អូនផ្លែតែម្ដងណាយូរយូរពេញទុនដើមដល់ដីទៀតណានេះញ៉ែបងប្អូនយ៉ាងហ្នឹងនេះគុលវានេះត្រេតនេះមើលផ្លែនេះតាមពីដីទៅហ្មងបាទឃើញបងប្អូនផ្លែយកតែម្ដងណានេះផ្លែនឹងគុលបាទខ្ញុំក៏ឃើញផ្លែអញ្ចឹងពីទៅខ្ញុំក៏ថតលីងអញ្ចឹងណាបងប្អូនហើយបងប្អូនថា
ឆ្ងោចដែរនោះណាថាប៊ឺគ្រូយណាដើមទូចមួយផ្លែណាក្រក់ក្រែមឡើងចឹងណាបាទព្រៃផ្លែមែនដូចពីងពីងទៅនឹងដើមទៀបបញ្ជ្រិចថាផុតចៅកពួរប្រហែលជា2ម៉ែត្រតែវាក្ត្រេតយកហ្មងបាទវាបិចមេយកធំហ្មងតែដើមវាទូចទេបាទនឹងបងប្អូនមើលខ្ញុំថតពីងាយឲ្យមើលទីនេះនឹងគល់វានឹងមើលនឹងត្រេតឃើញទេបាទយកផ្លែផ្លែក្រក់ក្រែមហ្នឹងបាទគាត់ថាមិននេះបងប្អូនចង់ដឹងនេះមើលក្តឹបវានេះអាហ្នឹងរៀងនៅលើបន្តិចតែមើលបងប្អូនអើយមើលក្តឹបលក់ពីងពេញឯនោះឃើញបងប្អូនផ្លែផ្លែយូរមែនទែនហ្មងបាទទាំងជុំទាំងជុំបងប្អូនមើលនាំដំមិញអូរោគ្នាចាស់យ៉ាតន់ខ្លះមកកក់លុយខ្លះអីចឹងព្រោះវាផ្អែមគេជួយចិត្តហូបបាទបាទគេជួយចិត្តហូបចឹងហើយនឹងខ្ញុំដើរអត់តន់ជុំទេណាផ្លែមកទេផ្លែជុំវិញបាទត្រួយចេញត្រួយខ្ចីខ្ចីអញ្ចឹងវាធ្លាក់ផ្កាមកទៀតវាក្តឹបទៀតអញ្ចឹងនេះត្រួយខ្ចីខ្ចីហ្នឹងបាទមើលចេញផ្កាចេញក្តឹបមកទៀតអញ្ចឹងណាបាទនៅទុយទុយឡើយណាបាទនេះខ្ញុំចុំនៅទុយទុយឡើយវាអត់ទាន់ល្អមើលបងប្អូនវានៅបាំងឆ្លឹកវាឡើយវាទុយពេកចាំមើលផែជាកលាស់ខែឬមួយ10ថ្ងៃទៀតមើលបងប្អូនមើលចេញផ្កាមកទៀតបណ្ដោះដៅអញ្ចឹងបាទផ្លែមែនបងប្អូនមើលយូរយូរពេញតែហ្នឹងច្បឹងច្បឹងមកនេះត្រួយចេញត្រួយខ្ចីអញ្ចឹងវាចេញផ្កាមកអញ្ចឹងបាទនេះឃើញហ៎គេបងប្អូនតែផ្លែផ្លែមកនេះផ្លែមកតាំងបដីហ្នឹងមកនេះឃើញទេខ្ញុំថាយើងដើមវាក្ត្រេតទេតែវាបែកបែកគុំហ្មងបែកមួយសាខាហ្មងបាទតែក្ត្រេតយើងដើបេះហូមអត់មានហត់យើងត្រូវទៅពួកអីដើបេះហ្មងបាទឡើងផ្លែបងប្អូនពីដីទៅហ្មងនេះពីគល់ហ្មងបាទនេះឃើញទេតើគូឆ្កោបាទណាំងឃើញហ៎បងប្អូននេះផ្លែតាមគុលឃើញហ៎បងប្អូននេះណឹងគុលវាបាទនៅផ្លែផ្លែតាមវាគុលមកហ្មងបាទដល់កបងប្អូនមើលអានេះផ្លែនៅកណ្ដាលគុលហ្មងនៅគុលនៅចិត្តដីហ្នឹងបាទនេះដីណែនឃើញបងប្អូនឡើងតែផ្លែផ្លែអក្រក់ហ្មងគេគ្រូចហ្នឹងបាទសម្រាប់ដែរប្រើថ្នាំប្រើជីអត់តែផ្លែយកតែម្ដងណាបងប្អូនគេបងប្អូនដល់កោស្បឹងនេះបងប្អូនអាត្រួយខ្ចីខ្ចីហ្នឹងបាទសិតចេញផ្កាទាំងអស់បាទនេះតែមើលទាញមើលបាទនេះបងប្អូនអត់ជឿខ្ញុំមើលសិតផ្កាឃើញទេត្រួយខ្ចីខ្ចីហ្នឹងណាស់ខ្ចីខ្ចីហ្នឹងវាអាខ្លះវាទឹបលោកទូចទូចហ่าបាទមើលផ្កាយកតែម្ដងណាបាទឡាញ់តែផ្អែមហ្មងនឹងចាំមើលដល់រៀងចាស់បន្តិចរៀងក្រហមតិចតិចចាំមើលមួយមួយឃើញមានកក់លុយលោបងប្អូនបាទបើផ្លែម្លឹងម្លឹងដល់ពីវាធំទៅវាមិនត្រីដតដីបងប្អូនមើលដើមទូចតែញីប
มือพลายพลายละจงดอกกอมองฮะนำเลยจังพลายจึงนำถึงมินทีนะบางบุญพลายโยตำน้องนะบ่าดอกกอมองบางบุญเอ้ยจังนำบางบุญชีวิตยังเนี่ยใส่ยมกาเมียนดำบ่อนยังจังตกหูปลื้มมือก็គេត្រូវយើងហូបបរោះគេដើមទិញលក់បានលុយកាក់ទិញប្រវល់ទិញហូបមហាហូបអញ្ចឹងណាបាទតែច្រឡាញ់តែវាស្រស់ស្អាតណាបងប្អូនដល់ខនេះមើលអូមិនធំដែរនេះអលិនទៅផ្លែមកនេះបងប្អូនលក់ពីនឹងវានៅទុយទុយបាំងស្លឹកឡើយបងប្អូនវានៅទុយទុយបាំងស្លឹកឡើយបាទមើលរកផ្លែយកតែម្ដងហើយបងប្អូនអើយគេបងប្អូនអឺបងប្អូនលក់ពេញពេញទៅនោះបាទនេះវាអំបានស្លឹកយើងមើលអត់សូវឃើញផ្លែវាបាទផ្លែវានៅតូចពេកបានធំជាងនឹងបន្តិចថាចាំបងប្អូនចាំមើលវាប្រហែលប៉ុណ្ណឹងដែរកោដៃហ៎តែមើលផ្លែវដល់កហើយបងប្អូនបាទមើលរកបងប្អូននៅវានៅទុយទុយបាំងផ្លឹកឡើយនេះបាទតែមើលដល់ទៅវាធំធំហ៎វាលុបផ្លឹកវាបងប្អូនគឺពោឆ្ងាយតែបឹសដើមទូចតែមួយផ្លែក៏ផ្លែម្លឹងចឹងណាបាទតែផ្លែមែនបាទផ្លែយកតែមែនតើណាម្ដងបាទនឹងហៅគ្រូឆ្កោបាទផ្លែហ្មងអីហ្មងបាទទុំទុបអែមយើងតែបានហូបហើយចង់ទៅហូបអញ្ចឹងមកបាទនឹងផ្លែឈើធម្មជាតិណាបាទឃើញអីខ្ញុំមិនរត់ទិញគេហូបអាផ្លែឈើបាទខ្ញុំហូបតែរបស់ខ្ញុំទេបាទនៅចំការក៏មាននៅដីភូមិយើងនៅផ្ទះហ្នឹងបាទដាំចឹងចឹងហូបលេងចឹងណាបាទនឹងឃើញបងប្អូនផ្លែផ្លែយំមែនតែនហ្មងមើលមេឃវាទុយទុយមើលដល់ពេលវាធំវាមិនយាមកក្រោមអស់បាទយាមកក្រោមហើយវាទុនសាខាមេឃវាហ្នឹងមើលទៅសិតទៅផ្លែហ្មងណាបាទផ្លែលូក2ម៉ោងតែដើមទូចតែមួយសោះខ្ញុំពុំឆ្ងល់ហ្នឹងបាទតែខាងនោះស្វាយខ្ទិះបាទរាញ់តែគ្រូយ៉ាងនេះផ្លែផ្លែកក់ក្រៃម៉ងបងប្អូនតែបានហូបហើយញ៉ាំម៉ងបាទកក់លុយថែមកក់ទុកកក់ទុកហ្នឹងទៅម្ចាស់ខ្លួនឯងទៅពេលហូបអត់ចង់បាននេះបាទព្រោះយើងហូបតែខ្វះហើយគីអញ្ចឹងណាបាទអញ្ចឹងបងប្អូនផ្លែផ្លែយូរមែនតើហ្មងបាទអញ្ចឹងចាំវគ្គក្រោយចាំជួបគ្នាទៀតបាយបាយ